ប្រវត្តិសត្វគ្រុឌស្អប់នាគរឿងនេះដកស្រង់ចេញពីរឿងរាមាយណៈសត្វគ្រុឌមានប្រវត្តិតាំងពីយូរលង់ណាស់មកហើយដែលសត្វនេះមានពាក់ព័ន្ធនៅក្នុងទេវកថានៃព្រហ្មញ្ញសាសនាសត្វគ្រុឌនេះដែរត្រូវបានគេចាត់ទុកដូចសត្វអច្ឆរិយៈផ្សេងផ្សេងទៀតដែលខ្មែរបុរាណបានឲ្យតម្លៃតាំងពីប្រមាណជាង 2,000 ឆ្នាំមកហើយនៅក្នុងទេវកថាឥណ្ឌាមានសត្វជាច្រើនត្រូវបានគេចាត់ទុកថាជាសត្វទេពឬក៏ជាពាក់កណ្ដាលទេពឧទាហរណ៍ដូចជាពស់សត្វនាគអណ្ដើកខ្លាឃ្មុំស្វាគោដំរីក្ងោកខ្លាជាដើមដូចគ្នានេះដែរសត្វគ្រុឌក៏មានតួនាទីក្នុងទេវកថាឥណ្ឌាហើយត្រូវបានគេចាត់ទុកជាបក្សីរាជាសត្វគ្រុឌគឺជាយានជំនិះរបស់ព្រះវិស្ណុហើយសត្រូវសួរពួចរបស់គ្រុឌគឺសត្វនាគនៅឥណ្ឌាមានពិធីបុណ្យគោរពបូជាដល់គ្រុឌដែលតែងតែប្រារព្ធឡើងនៅថ្ងៃទី5កើតខែស្រាពណ៌រៀងរាល់ឆ្នាំមានរឿងនិទានតកតងនឹងគ្រុឌគឺមហាឥសីកាសបៈមានភរិយា2រូបគឺនាងកត្រុកនិងនាងវិនិតានាងកត្រុកបានផ្ដល់កំណើតកូនជាសត្វពស់មានចំនួនរាប់សិបពាន់ក្បាលហើយត្រូវបានគេចាត់ទុកជាបុព្វការីនៃសត្វពស់លើផែនដីនេះចំណែកឯនាងវិនិតាបានផ្ដល់កំណើតឲ្យសត្វគ្រុឌដែលមានអំណាចឫទ្ធានុភាពថ្ងៃមួយនាងកត្រុកនិងនាងវិនិតាបានលេងល្បែងភ្នាល់គ្នាដោយទាយពណ៌កន្ទុយសេះក្បាល7អាចហោះបានដែលកើតចេញពីការកូរសមុទ្រទឹកដោះនាងកត្រុកបានទាយថាកន្ទុយសេះមានពណ៌ខ្មៅរីឯនាងវិនិតាទាយថាកន្ទុយសេះមានពណ៌សពួកគេបានភ្នាល់គ្នាថានរណាក៏ដោយឲ្យតែចាញ់ត្រូវតែបំរើអ្នកឈ្នះជារៀងរហូតនាងកត្រុកបានប្រាល្បិចបោកប្រាស់នាងវិនិតាដោយប្រើឲ្យកូនរបស់ខ្លួនដែលជាសត្វនាគក្លែងខ្លួនទៅជាកន្ទុយសេះដូច្នេះហើយទើបនាងវិនិតាត្រូវតម្រូវឲ្យបំរើនាងកត្រុកនិងកូននាងកត្រុកបានធ្វើបាបនាងវិនិតាយ៉ាងខ្លាំងក្លាប៉ុន្តែក្រោយមកពពួកនាគថានឹងយល់ព្រមដោះលែងគ្រុឌនិងម្ដាយប្រសិនបើគ្រុឌអាចយកទឹកអម្រឹតរបស់ព្រះឥន្ទបានគ្រុឌឮហើយក៏បានប្រឹងប្រែងយ៉ាងខ្លាំងហើយទីបំផុតក៏ទទួលបានទឹកអម្រឹតហើយបានរំដោះខ្លួននិងម្ដាយចេញពីការបម្រើនាគនិងនាងកត្រុកក្រោយមកគ្រុឌនិងម្ដាយបានដឹងពីល្បិចនេះហើយបានដាក់បណ្ដាសាដល់នាងកត្រុកថារាល់កូនរបស់នាងកត្រុកទាំងអស់ត្រូវតែក្លាយជាចំណីរបស់កូនខ្លួននិយាយកាលដែលគ្រុឌទៅលួចទឹកអម្រឹតពីព្រះឥន្ទគ្រុឌបានសម្ដែងរិទ្ធិចេស្តាយ៉ាងអស្ចារ្យនិងមានភាពស្មោះត្រង់រហូតបានដឹងដល់ព្រះវិស្ណុហើយព្រះវិស្ណុបានផ្ដល់ពរជ័យព្រមទាំងយកគ្រុឌធ្វើជាយានជំនិះរបស់ព្រះអង្គអនុភាពហោះហើររបស់គ្រុឌគឺមានល្បឿនដូចជារន្ទះហើយកម្លាំងខ្យល់ពីស្លាបរបស់គ្រុឌគឺខ្លាំងលើសព្យុះសង្ឃរានានាព្រះឥន្ទបានមកស្កាក់ផ្លូវគ្រុឌប៉ុន្តែអ្នកទាំងពីរមិនប្រយុទ្ធគ្នានោះទេដោយគ្រុឌសន្យានឹងប្រគល់ទឹកអម្រឹតដល់ព្រះឥន្ទវិញក្រោយពេលប្រគល់ឲ្យនាគហើយនោះព្រះឥន្ទសន្យានឹងធ្វើឲ្យបណ្ដាសារបស់គ្រុឌនិងម្ដាយคล้ายជាការពិតនៅពេលយកទឹកអម្រឹតមកដល់មុខនាគហើយនោះគ្រុឌបានប្រាល្បិចប្រាប់ដល់នាគថាចាំបាច់ត្រូវធ្វើពិធីសិនមុននឹងផឹកទឹកអម្រឹតនេះហើយពេលនោះពេលដែលពួកនាគកំពុងធ្វើពិធីនោះព្រះឥន្ទបានមកយកទឹកអម្រឹតទៅវិញត
តែកំពប់ខ្លះនៅលើស្មៅនៅពេលដែលឃើញទឹកកំពប់នៅលើស្មៅហើយពួកនាគទាំងឡាយខំប្រឹងលិតទឹកអម្រឹតទាំងនោះរហូតដល់អណ្ដាតប្រេះជាពីរដោយសារស្មៅដល់សពថ្ងៃនេះគ្រុឌនិងនាគគឺជាបងប្អូនគ្នាតែដោយសារតែមានចន្លោះក៏ប្រែក្លាយជាសត្រូវសួរពូជនិងប្រឆាំងគ្នាបង្កើតបានជាប្រវត្តិសាស្ត្រតតគ្នារហូតដល់សពថ្ងៃនេះចំពោះអ្នកតើយល់យ៉ាងណាវិញចំពោះអត្ថបទមួយនេះWe'll be right back.